សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំពីរអ្នកបងប្រុសតែគាត់ជាជាងចម្លាក់ថ្មនិងឈើនៅពីការងារពេលម៉ោង5យើងនាំគ្នាមកសាកថ្មីដៃជាមួយនឹងពីងប៉ុងកាន់លេងយូរដែរកាន់លេងជាង1ឆ្នាំ2ឆ្នាំហើយឥឡូវនេះមកពួកខ្ញុំមកសាករបស់សាកមួយសន្ទុះយើងឃើញថាអាចលេងបានជាមួយគ្នាហើយគាត់លេងល្អខ្ញុំក៏ផ្លេចអស់ខ្លះដែរតែខ្ញុំព្យាយាមលេងឲ្យបានល្អឡើងវិញអញ្ចឹងបងប្អូនទាំងអស់គ្នាសូមទស្សនាដូចតទៅនេះហើយកម្មវិធីខ្ញុំលេងបើសិនជាយើងតើសូមបងប្អូនទាំងគ្នាជួយចាញ់ទឹករបស់បានណាក៏អរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនានេះHãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn